គ្រឿងញៀនប្រភេទម៉ាតកកមានចំនួន2ក្រុងដែលមានទម្ងន់40គីឡូក្រាមត្រូវបានសមត្ថកិច្ចបង្ក្រាបបានក្រៅកម្លាំងអនុរក្សបរិស្ថាននិងសហគមន៍នេសាទចុះល្បាតតាមផ្លូវទឹកដោយសង្ស័យលើទូកមួយគ្រឿងអាចជាទំនងធ្វើសកម្មភាពនេសាទខុសច្បាប់កម្លាំងក៏បានបើកទូកប្រដេញតាមហើយជនល្មើសរអាផ្អើលខ្លួនក៏បើកទូករត់គេចបុកច្រាំងប្រះអាយុបន្សល់ទុកនៅវត្ថុតាងជាគ្រឿងញៀនចំនួន2ការុងនិងទូកម៉ាស៊ីនមួយគ្រឿងហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី6ខែមិថុនាឆ្នាំ2024ស្ថិតនៅក្នុងភូមិកោះហឹបឃុំអូស្វាយស្រុកបរិយអូស្វាយសែនជ័យខេត្តស្ទឹងត្រែងយោងតាមការបញ្ជាក់ពីលោកនិនពិសីប្រធានការិយាល័យតំបន់រាសានៃមន្ទីរបរិស្ថានខេត្តស្ទឹងត្រែងបានឲ្យដឹងថាក្រោយពីមានការសង្ស័យលើវត្ថុនៅក្នុងការុងកម្លាំងក៏បានតំណាក់តំណងសូមសហការជាមួយកម្លាំងអធិការស្រុកហើយខាងអធិការក៏បានធ្វើកំណត់ហេតុរួចបញ្ជូនមកកាន់ស្នងការនគរបាលខេត្តស្ទឹងត្រែងដើម្បីបន្តនីតិវិធីក្រោយត្រួតពិនិត្យនិងធ្វើតេស្តបានបង្ហាញថាវត្ថុតាងដែលរឹបអូសបានរួមមានគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនទឹកកកចំនួន39ដុំស្មើនឹង 38,997.66 ក្រាមទូកស្មាច់ពណ៌ទឹកបិចចំនួន1គ្រឿងម៉ាស៊ីនចំនួន1ម៉ាក TBC កម្លាំង18សេះបច្ចុប្បន្នជនសង្ស័យបានរត់គេចខ្លួនចំណែកឯវត្ថុតាងខាងលើបានបញ្ជូនទៅការិយាល័យប្រឆាំងបទល្មើសគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តដើម្បីបន្តតាមនីតិវិធីច្បាប់កប៉ាល់ដឹកទំនិញមួយគ្រឿងរបស់ប្រទេសថៃដែលផ្ទុកកុងតឺន័រមកប្រទេសកម្ពុជាបានជួបខ្យល់រលកធំលិចនៅក្នុងសមុទ្រកោះរុងនៅថ្ងៃទី9ខែមិថុនាឆ្នាំ2024វេលាម៉ោង 12:00 នាទីកម្លាំងអង្គភាពបង្ក្រាបបទល្មើសលើផ្ទៃសមុទ្រកម្លាំងវរៈសេនាតូចលេខ240ប្រចាំខេត្តព្រះសីហនុនិងកម្លាំងវរៈសេនាតូចលេខ269ប្រចាំខេត្តកោះកុងបានប្រើប្រាស់នាវានិងអូប័រសម្រាប់ចំនួន6គ្រឿងចេញទៅអន្តរាគមជួយសង្គ្រោះកប៉ាល់ដឹកទូកុងតឺន័ររបស់ជនជាតិថៃចំនួន1គ្រឿងដែលមាននាវិកចំនួន10នាក់បានលិចត្រង់ចំណុចកោះវាងនិងកោះម្នាស់ស្ថិតនៅក្នុងភូមិសាស្ត្រខេត្តកោះកុងក្រោយកាត់ហើយប្រជានេសាទនៅក្បែរនោះបានជួយសង្គ្រោះជនរងគ្រោះទាំង10នាក់ឲ្យតាន់ពេលវេលាហើយបានប្រគល់ឲ្យទៅក្រុមការងាររបស់ក្រុមហ៊ុន GTVC តាមអូប័រលបឿនលឿនរបស់អ្នកអង្គការទៀងវិចិត្រដោយសុវត្ថិភាពករណីនេះកម្លាំងនគរបាលការពារព្រំដែនទឹកបានធ្វើការការពារទូកុងតឺន័រដែលអណ្តែតលើទឹករងចាំជំនាញកំពង់ផែស្វ័យយ័តខេត្តព្រះសីហនុមកសណ្តោងយកសូមបញ្ជាក់ថាកប៉ាល់ដែលលិចនេះបណ្ដោយ49ម៉ែត្រទទឹង15ម៉ែត្រជម្រៅទឹកជាង3ម៉ែត្ររីកាពីនាងខ្ញុំសវណ្ណីTV5 Online News